จะสวาก้มลงเนี่ยจะบรรทอมาการแวนในการสัมเพลระบบปอริเมนกัมพูชี CNC ขณะของทางนี้ก็ยังหนึ่งเมียนการจับสายจูนลงเนี่ยในการสัมเพลระเวียงกัญญาเลยได้จะมวยหนึ่งโลกศาสตราจารย์บัณฑิตทอยจันทวนแต่โลกศาสตราจารย์บัณฑิตคือเจียอนุประเทศสมาคมในประวัติศาสตร์กัมพูชีได้ได้ปีประวัติในอุตสาหกรรมดับทมอในกัมพูชีประตามมันเช่นจากการสัมเพลนั้นปีการวิธีทรงบางบารามลงเนี่ยแต่เทศนาในแต่เพียบเนี่ยจุ่มเป็นพิภพโลกจมนสันเพียบได้บางฮันจุดเนี่ยเทศนาเจนโบนี่คือสถานในขนมประเทศเดียที่กระดองอูไดปัวตามระยะรูปเพียบนี่คือมองปรับใบหนึ่งมาเพย์ปรับใบในตีตรักและมิสตันหักเพียบมาเพย์ปรับบนอังซาเซแต่เพียบจีบันตอเจนนี่คือสถานในขนมประเทศออสเตรเลียที่กระดองเมลเบิร์นตามระยะรูปเพียบนี่คือเหมาะดับปีหนึ่งหาสับปรับใบในตีไงตรังและมิสตันหักเพียบดับปรับใบอังซาเซกันไล่จะเมื่อประเทศอุยแกรนในสถานในขนมที่ครองคิวไว้นวิ่งคือตามระยะอุปเทศนี่คือมองปรำหนึ่งหาสับปรับใบในตีเตียบพลื้ได้มิสตันหักเพียบดับบนอังซาเซแต่เพียบจีบันต้อสถานในขนมที่ครองแคปทาวน์ประเทศแอฟริกาตะวันออกคือตามระยะอุปเทศนี่คือมองฟาปีในตีคือมองปรำหนึ่งมองปรำเตียบพลื้ได้มิสตันหักเพียบปรับใบอังซาเซเจียบต่อเตียนี่คือสถานในขนมประเทศอาลามองตีกรงเวอร์นาเมนตามระยะเพียบนี้พองได้คือมองบุญหนึ่งหาสับปรับใบในตีเตียบพลื้ได้มิสตันหักเพียบดับปรามอังซาเซกระไรจะเมื่อประเทศโฮลังและสถานในขนมตีกรงอัมสเตอร์ดัมในนอร์เวย์คือขณะนี้คือมองบุญหนึ่งหาสับปรับบุญในตีเตียบพลื้ได้มิสตันหักเพียบดับบุญอังซาเซแต่เพียบจีบันตอเจนี่คือสถานในขนมประเทศเอสเปนที่กรุงบาร์เซโลนาคือยังเป็นทางในที่นุกตัวคือโดยเฉพาะในปรักนาลายเตจ้ะจะสมอ้อก็ในจุดพวกการตามด้านตัวสนาระบอบลูกเนี่ยหายจีบันตอโซมันเจลูกในเนียงหมกจับรำแตะตรงแต่นั้นก็สมเพียรไงนี้เป็นมาดองได้ยังมีการเจนจะร่วมปีสำนักเพียรมันคือลูกบันดัดถ้อยจันทวนได้ลูกบันดัดคือเจียศาสตราจารย์โบราณวิทยาหนึ่งประวัติศาสตร์หนึ่งเจียอนุประเทศวิทยาสถานวัปทอนหนึ่งวิจัยศิลปะในริบันดัดสเพียกัมพูชีหนึ่งเจียอนุประเทศจันเนะประวัติศาสตร์หายสำหรับประเทศบัดไงนี่คือนิยายแตะตรงแต่หนึ่งการวิวัฒน์ในอุตสาหกรรมโบราณกัมพูชีจะตั้งปีสมัยนกพนมกดาสมัยองกจ้ะโดยเฉพาะส้มกรุบอัญเชิญตรวจตัวสิงห์ชนจะตามด้านตัวสนาแวกไกสมเพียรนี้โดยต่อเตยจ้ะจะส้มกรุบจุ่มเล็บซัวลูกบันดัดจ้ะจะส้มออกก้นลูกบันดัดได้บานจำนายเปรียดดำเนินดำลายจะรวมในขนมแวกไกสมเพียรระบบปอดเมียน CNC หายก็ชีวตเมียนจิตรดองมหาได้ได้ลูกบันดัดบานจะรวมในขนมกรรมวิธีนี้จากประเทศบัดโดยได้เน้นช่องบานจุ่มเล็บจูนตะดาวตรวจตัวสิงห์ชนมนนี้คือยืนในเย่แตะตรงแต่หนึ่งการวิวัฒน์ในอุตสาหกรรมโบราณกัมพูชีแต่ตั้งปีสมัยนกพนมรหดหมกดาสมัยองโกจากปันใต้เชื่อดมบงสมดัวเชื่อดมบงนี่จังดังท่าตาไว้แต่ได้จากการวิวัฒน์ในนกขมายจากสมกรุบเป็นเจลูกบันดัดเมตาบอสไลแต่เราจากสมเจยออกคนกัญญาลีดาสมทลายนกคนตัว CNC เดลจะแต่ยังเจอเกี่ยวมาตัวบัตรสัมพีอะไรก็บัตรเรียกาเซนเซบัตรเอาไว้ได้จีบพอต่างดำนาการวิวัฒน์ในกรงศกขมายนั้นเรียนดำนาการอยู่ไว้นะเรียนดำนาการไว้ช่างไงนะมนุษย์รวนในกรงศกขมายยังตั้งปีผมมวยรอยปอนชนะมนคริสต์กราชเจ้าดำนาการวิวัฒน์ระบอบมนุษย์เยอะนึงดำนาการอย่างไม่พวงตาตั้งปีผมมวยรอยปอนชนะมนนึงยังมีนไซจีพอต่างเอาไว้ได้เชียอุตสาหกรรมได้มนุษย์บรรสอตกในเรื่องตึกใดขมายอุติหอเจดมบงยังเคยถ้ามนุษย์ในขนมศกยังใจเพื่อกิจกรรมตั้งปีไปจีปีปอนชนะมนคริสต์กราชนี่แหละเธอกิจกรรมใส่เตยกิจกรรมนั้นคือยังสำอางแต่ละสไลด์กับละสไลด์ดำน้ำสไลด์นั้นตั้งเชียงปีปอนชนะมนคริสต์กราชคือยังเคยในขนมดำบอลละอังสเปียนขนมแคดบาดมองมวยไอ้มากลายทิศในดำบอลอาจจะบอลเตี้ยกู้ในอะไรจะทอไม่หมดในขนมพี่กังการทะเลไม่กงอันนั้นยังเคยอายุการตั้งปีปอนปีรอยกายสับชนะมนคริสต์กราชแต่ทำมนุษย์ในขนมศกเยื้องจับรามเจตเรกสิกรรมคือผลิตสายอันนี้บรรทายเชี่ยวพ่อตาอะไรจะทอดดำบงในกัมพูชีได้เต้หรือก็อย่างไรได้หรือก็มีมนหนึ่งเตี้ยกราปีดำน้ำสายนุ่งจานุบันดัด
នេះគឺជាការចាប់ផ្ដើមដំណាំស្រូវហើយតើអ្វីដែលជាអរិយធម៌ដំបូងរបស់ខ្មែរយើងហ្នឹងគឺបន្តទៅទៀតនៅខាងក្នុងបន្ទាប់ពីមនុស្សចេះធ្វើកសិកម្មហ្នឹងទៅគឺមនុស្សគឺចាប់ផ្ដើមមានអរិយធម៌របស់ខ្លួនដំបូងចាស្អីទៅអរិយធម៌ដំបូងរបស់មនុស្សប្រកបណាយើងយល់ទាំងអស់គ្នាហើយពាក្យអរិយធម៌ស្អីទៅអរិយធម៌អញ្ចឹងពាក្យអរិយធម៌ហ្នឹងគឺមានន័យថាសង្គមមួយដែលពោពេញទៅដោយមនុស្សស៊ីវិល័យមានរបស់ប្រើប្រាស់គ្រប់គ្រាន់ចាថ្លៃថ្នូរជីវភាពរស់នៅរបស់សង្គមនឹងហើយគេថាអរិយធម៌របស់មនុស្សចាប់ផ្ដើមមានបាទអរិយធម៌មនុស្សចាប់ផ្ដើមមានយើងឃើញនៅណាអរិយធម៌មនុស្សចាប់ផ្ដើមមានគឺយើងឃើញច្រើនតំបន់នៅក្នុងស្រុកខ្មែរយើងបាទចាមាននៅតំបន់ណាខ្លះដែរទេចាលោកបណ្ឌិតអាចជំរាបបានទេចាអរិយធម៌ដំបូងរបស់ក្នុងស្រុកយើងបើសិនបើយើងមើលនៅក្នុងសភៅមួយរបស់សាស្ត្រាចារ្យត្រង់ងារចាក្នុងសភៅយើងតែងតែឃើញថាស្ថានីយ៍ប្រែកឆ្លងបាទស្ថានីយ៍ប្រែកឆ្លងហ្នឹងតើលោកសាស្ត្រាចារ្យត្រង់ងារគាត់ទៅសេយ៉ាងម៉េចចាគាត់ទៅសេថាស្ថានីយ៍ប្រែកឆ្លងត្រូវបានរកឃើញមានមនុស្សរស់នៅក្នុងស្រុកខ្មែរគឺពីតំបន់ខ្ពស់មុននឹងខ្លួនចាក់មកក្នុងតំបន់ទំនាបចុះមកក្នុងតំបន់ទំនាបចាហើយទៅសាស្ត្រាចារ្យត្រង់ងារក៏បានបញ្ជាក់ដែរថានៅក្នុងសភៅរបស់គាត់គឺមនុស្សរស់នៅក្នុងដីដែលមានតំបន់ដីដែលមានរាងមូលអាចដូចជារូបភាពនេះដែរទេលោកបណ្ឌិតចាបាទនេះគឺជារូបភាពដែលយើងថតពីលើអាកាសរូបថតពីលើអាកាសពីប្រហែលជា500ទៅ1000ម៉ែត្រជាងហើយយើងឃើញកំផែងរាងមូលអញ្ចឹងនេះគឺជាស្នាដៃមនុស្សដែលរស់នៅខាងក្នុងហ្នឹងខាងក្នុងហ្នឹងគឺជាជំរំគឺជាបន្ទាយរបស់ខ្លួនដែលគេហៅថាបន្ទាយគូបាទនៅក្នុងអត្ថបទរបស់សាស្ត្រាចារ្យត្រង់ងារខាងក្រោមដែលខ្ញុំបានដាយខាងក្រោមនេះគាត់និយាយថាសហគមន៍ខ្មែរមនុស្សខ្មែររស់នៅក្នុងតំបន់ភាគខាងជើងមុននឹងចាក់ចុះមកតំបន់វាលទំនាបតាមតំបន់វាលទំនាបបាទអញ្ចឹងទៅការចុះនៅតំបន់វាលទំនាបនៅកន្លែងណានៅតំបន់ណាយើងនឹងឃើញតទៅទៀតណាដំបងចេញពីតំបន់ខ្ពស់បន្ទាយគូអ្នកស្រុកហៅសប្តាហ៍ថ្ងៃហ្នឹងមិនមែនប្រៃឆ្លងទេហៅថាបន្ទាយគូបន្ទាយគូហ្នឹងចេញពីតំបន់បន្ទាយគូហ្នឹងចុះមកតំបន់វាលទំនាបចុះមកតំបន់វាលទំនាបហ្នឹងគឺនៅណាគឺចាប់ផ្ដើមចុះមកនៅតំបន់អង្គរបុរីចុះមកតំបន់អង្គរបុរីរូបដែលយើងឃើញនេះគឺស្ថានភាពទីក្រុងដំបូងរបស់ខ្មែរក៏ប៉ុន្តែទីក្រុងហ្នឹងមនុស្សអត់តាន់ចេះទៅសេះអសរទេអត់មានផុសតាំងទៅសេះអសរមុននឹងខ្លួនវិវត្តចុះមកខាងក្រោមទីក្រុងហ្នឹងយើងរកឃើញរហូតជិត100ទីក្រុង100ស្ថានីយ៍ក្នុងផែនទីយើងបានបង្ហាញបើយើងប្រៀបមកបច្ចុប្បន្ននេះនៅអាចនិយាយបានថានៅក្នុងតំបន់ណាខេត្តណាដែរលោកបណ្ឌិតចាបាទនេះខាងរូបខៀវមិញទាំងអស់មិញនេះគឺជាដងទន្លេមេគង្គយើងឃើញនៅក្នុងពីតំបន់ឡាបានសៀកក្នុងខេត្តរតនគិរីចុះរហូតមកដល់ស្រុកស្នួលចាស្រុកមេមត់ក្រែកហើយនិងស្រុកសួងនឹងគឺជាស្លាកស្នាមមនុស្សដែលរស់នៅក្នុងជាទីក្រុងដែលមានកំផែងមូលរបស់ខ្លួនជាជំរំរបស់ខ្លួនបាទចាអរគុណលោកបណ្ឌិតមានប្រសាសន៍មុននេះថាមានការរកឃើញនៅទីក្រុងប្រមាណជា100ទីក្រុងចានៅសម័យនោះនេះខ្ញុំចង់ឲ្យលោកបណ្ឌិតបញ្ជាក់ម្ដងទៀតចាចង់ដឹងថាតើការកើតរដ្ឋដំបូងនៃប្រទេសកម្ពុជាយើងនឹងកើតឡើងយ៉ាងដូចម្ដេចដែរសូមឲ្យលោកបណ្ឌិតបញ្ជាក់ជាថ្មីម្ដងទៀតចាអ្វីជាការកើតឡើងរដ្ឋដំបូងយើងមាន2និយមន័យ2ចាកាលណារដ្ឋយើងត្រូវមានស្ថាប័នដឹកនាំមានព្រំដែនកន្លែងទីតាំងរស់នៅឲ្យបានច្បាស់លាស់ចានឹងមានប្រព័ន្ធរដ្ឋបាលហើយនឹងការគ្រប់គ្រងមនុស្សអញ្ចឹងរដ្ឋដំបូងក្នុងស្រុកខ្មែរមាន2ប្រភេទចារដ្ឋនៅក្នុងសម័យមុនប្រវត្តិសាស្ត្រគឺមានការគ្រប់គ្រងគឺមានសាងសង់ជាជំរំមានជាទីក្រុងរបស់ខ្លួនក៏ប៉ុន្តែយើងអត់តាន់ឃើញមានស្លាកស្នាមសរសេរអក្សរយើងអត់តាន់មានស្លាកស្នាមសរសេរអក្សរ
អារ័យធម៌ខ្ពង់ខ្ពស់ការរីកចម្រើននៃអារ័យធម៌ខ្ពង់ខ្ពស់រហូតដល់មនុស្សចេះធ្វើពាណិជ្ជកម្មចាអានឹងទៅយើងហៅថាអារ័យរដ្ឋដែលមាននៅក្នុងសម័យប្រវត្តិសាស្ត្រពិតនេះដូចជារូបភាពនេះអញ្ចឹងគឺស្ថិតនៅក្នុងសម័យមួយនៅក្នុងស្ថានីយ៍ស្នាយប្រេតព្រះមានន័យថាមនុស្សមានអរិយធម៌របស់ខ្លួនអរិយធម៌របស់ខ្លួនមានមាសមានប្រាក់មាននេះដូចជារបស់ប្រើប្រាស់ប្រចាំថ្ងៃរបស់ប្រើប្រាស់គ្រឿងអលង្ការអលង្ការបាទនៅក្នុងសាកសពនៅក្នុងសាកសពដែលយើងឃើញនៅខាងដើមមិញហ្នឹងគឺបានបញ្ជាក់ថាមនុស្សចាប់ផ្ដើមនេះសាកសពមួយនេះមនុស្សមានអរិយធម៌ខ្ពង់ខ្ពស់របស់ខ្លួនឃើញមានលើក្បាលលើក្បាលសពហ្នឹងមានមួកធ្វើពីសម្រិតមួយហើយនៅលើតួសពហ្នឹងយើងឃើញកងដៃរួចនៅខាងជើងហ្នឹងយើងឃើញមានកលាភាជាច្រើនបន្លងអញ្ចឹងមនុស្សចាប់ផ្ដើមមានអរិយធម៌ខ្ពង់ខ្ពស់ដល់ពេលមានអរិយធម៌ខ្ពង់ខ្ពស់មនុស្សចាប់ផ្ដើមចេះសរសេរអក្សររបស់ខ្លួនចេះសរសេរអក្សរអាចនិយាយបានថានៅក្នុងកំឡុងឆ្នាំណាដែរទៅចាលោកបណ្ឌិតនៅពេលដែលមនុស្សរស់នៅហើយមានអរិយធម៌ខ្ពង់ខ្ពស់នោះចាមុនឆ្នាំ0ទៅទៀតមុនឆ្នាំ0ប្រហែលជា1000ឆ្នាំចាបាទបន្ទាប់ពីនឹងទៅបានយើងដឹងថាសង្គមខ្មែរយើងចាប់ផ្ដើមមានទីក្រុងចាទីក្រុងប្រវត្តិសាស្ត្រមួយដែលគេហៅថានគរភ្នំទីក្រុងនគរភ្នំនឹងជាទីក្រុងប្រវត្តិសាស្ត្រដំបូងរបស់ខ្មែរបានចាប់ផ្ដើមបាទចាមុននេះលោកបណ្ឌិតក៏បាននិយាយតាក់ទងទៅនឹងឧស្សាហកម្មខ្មែរផងដែរនេះខ្ញុំបានស្ដាប់មុននេះចង់ដឹងថាតើអ្វីទៅដែលជាឧស្សាហកម្មខ្មែរហើយតើឧស្សាហកម្មខ្មែរនឹងកើតឡើងដំបូងនៅពេលណានិងមានអ្វីជាភស្តុតាងដែលបញ្ជាក់ពីឧស្សាហកម្មទាំងនោះដែរចាសូមចេញនៅពេលដែលខ្មែរយើងចាប់ផ្ដើមមានប្រវត្តិសាស្ត្រចាតាមរយៈខ្មែរយើងកើតទីក្រុងរីកចម្រើនមានពាណិជ្ជកម្មបានគឺអាស្រ័យនឹងជំនួញផ្លូវទឹកដែលទំនាក់ទំនងជាមួយនឹងអាស៊ីនិងអឺរ៉ុបប្រទេសជិតខាងប្រទេសជិតខាងគេហៅថា Maritime Silk Road មានន័យថាការធ្វើជំនួញតាមសំពៅតាមផ្លូវទឹកចាតាមផ្លូវទឹកជំនួញតាមផ្លូវទឹកហ្នឹងបង្កើតបានជានគរមួយហៅថានគរភ្នំអរិយធម៌នគរភ្នំឬក៏ហ្វូណនហ្នឹងតើអរិយធម៌នគរភ្នំឬក៏ហ្វូណនហ្នឹងនៅកន្លែងណាគឺប្រកាសណាស់នៅអង្គរបុរីភ្នំតាយើងសប្តាហ៍ថ្ងៃនេះនៅខេត្តតាកែវចាអញ្ចឹងហើយអ្វីដែលសួរខ្ញុំថាតើឧស្សាហកម្មដំបូងរបស់ខ្មែរហ្នឹងនៅកន្លែងណាគឺនៅអង្គរបុរីគឺនៅអង្គរបុរីភ្នំតាហ្នឹងយើងឃើញប្រែកជីករូបនេះគឺប្រែកជីករូបនៅខាងក្នុងហ្នឹងតែម្ដងកំផែងព័ទ្ធជំវិញយើងឃើញតួកំផែងព័ទ្ធជំវិញស្លាកស្នាមទាំងអស់ហ្នឹងហើយទៅយើងឃើញប្រែកជីកហ្នឹងគេជីកប្រហែលជា85គីឡូម៉ែត្រចាតាំងពីអង្គរបុរីរហូតដល់មាត់សមុទ្រនៅភាគខាងត្បូងនោះសប្តាហ៍ថ្ងៃឥឡូវនៅក្នុងខេត្តអានយ៉ាងដែលក៏ប៉ុន្តែអ្នកស្រុកខ្មែរនៅកន្លែងនោះគឺនៅស្គាល់គ្រប់គ្នាថានឹងគឺជាកំពង់ផែអូកែវរបស់ខ្មែរកំពង់ផែអូកែវរបស់ខ្មែរនោះគឺជាការជីកប្រែជីកដ៏ធំប្រហែលប្រែជីកនឹងប្រហែលជាការជីកឡើងវិញភ្ជាប់ជាមួយនឹងប្រែធម្មជាតិរបស់ខ្មែរហ្នឹងគេជីកតាំងពីអង្គរបុរីខ្ញុំថា85ប្រហែលជា85គីឡូម៉ែត្រហ្នឹងតាំងពីអង្គរបុរីរហូតទៅដល់អូកែវហ្នឹងគឺទទឹងធំណាស់ទទឹងកន្លែងខ្លះដល់100ម៉ែត្រជាង200ម៉ែត្រនេះបាទនឹងប្រែកនឹងរហូតត្រង់រហូតចាក់នេះខ្សែសហ្នឹងមានចានៅក្នុងរូបភាពនេះចាខ្សែសចុះមកខាងក្រោមហ្នឹងបាទនេះគឺជាទីក្រុងអង្គរបុរីនេះខ្ញុំដកស្រង់ចេញពីសិភៅ Eco Français Extrême Orient របស់លោក Mallaré គាត់ស្រាវជ្រាវក្នុងឆ្នាំ1942ខាងលើហ្នឹងគឺអង្គរបុរីហើយនៅខាងក្រោមហ្នឹងគឺអូកែវមានមនុស្សតិចណាស់ដែលបានទៅឃើញអ្នកស្រាវជ្រាវតិចណាស់ដែលបានទៅឃើញស្ថានីយ៍អូកែវស្អីទៅស្ថានីយ៍អូកែវនោះ
cứ chia của bông phái Osaka mùi được thống cứ chia của bông phái bên đây mùi dạng thống bọc mà nơi bên tây tiết nó kiêm nâng bệnh trang bị cử của bông phái nâng dạng bệnh chẳng miền đây tha chập đam sớm ai bộc phát raមនុស្សខ្មែរចេះធ្វើឧស្សាហកម្មធំធំជាຂະຫນາດធំធំតែម្ដងជាសំពៅតាមផ្លូវទឹកហើយនឹងជាប្រែជីកធំធំតែម្ដងអូចាបាននិយាយពីប្រែជីកដែលលោកបណ្ឌិតមានប្រសាសន៍មុននេះនាងខ្ញុំមានការចាប់អារម្មណ៍មែនទែនបាននិយាយពីសមិទ្ធផលស្នាដៃដែលបុព្វបុរសខ្មែរបានបន្សល់ទុកតាំងពីជំនាន់នោះរហូតដល់បច្ចុប្បន្នលោកបណ្ឌិតយល់ឃើញថាតើនៅតែផ្ដល់អត្ថប្រយោជន៍យ៉ាងណាដែរទៅដល់ប្រជាពលរដ្ឋឬក៏យ៉ាងណាដែរចាអូប្រកបណាសប្តាហ៍ថ្ងៃនេះយើងនៅបន្តមានន័យថានិយាយពាក្យសាមញ្ញយើងនៅស៊ីកេបាទសូមអភ័យទោសយើងនៅទទួលគេមរតកពីសម័យបុរាណហ្នឹងច្រើនណាស់បាទសប្តាហ៍ថ្ងៃអ្នកអង្គរបរិយដឹកស្រូវតាមទូកទៅជួញដូរជាមួយវៀតណាមតាមផ្លូវនឹងដដែលតាមផ្លូវនឹងដែរឥឡូវយើងទៅសៀមរាបសប្តាហ៍ថ្ងៃហ្នឹងយើងកំពុងតែជិះលើផ្លូវបុរាណណាដែលមានរាប់100 គីឡូម៉ែត្រហ្នឹងហើយអ្វីដែលជាភ្ជាប់រវាងស្នាដៃពីបុព្វកាលរហូតដល់សប្តាហ៍ថ្ងៃបានចឹងខ្ញុំក៏សរសើរនៅអ្វីដែលយើងមនុស្សខ្មែរកាលនៅមានសន្តិភាពទៅយើងនាំគ្នាសាងសង់ជាសំណង់ធំដូចជាប្រាសាទដូចជាអគារធំដោយសប្តាហ៍ថ្ងៃអីអញ្ចឹងមានន័យថាអានឹងជាផុសតាងសម្រាប់បន្សល់បន្តគ្នាទៅចំនួនមួយទៅចំនួនមួយដើម្បីឲ្យគេបានយល់ដឹងថានៅក្នុងអធិពលរបស់ខ្លួននៅក្នុងរជ្ជកាលមួយយើងសង្ឃឹមថាកូនចៅចំនួនក្រោយនឹងបន្តស្វែងយល់ពីប្រវត្តិសាស្ត្រនេះហើយសង្ឃឹមថាមរតកដ៏មហាសាលមិនអាចកាត់ថ្លៃបាននេះនឹងបន្តផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនទៀតទៅដល់កូនខ្មែរចំនួនក្រោយចាអរគុណលោកបណ្ឌិតចំពោះការបកស្រាយរបស់លោកបណ្ឌិតឥឡូវនេះយើងនិយាយតាក់ទងទៅនឹងសម័យអង្គរវិញដែលជាសម័យកាលដ៏ជឿនលឿនរបស់ប្រជាណាចក្រកម្ពុជាយើងដែរចង់ដឹងថាតើមានភស្តុតាងឧស្សាហកម្មអ្វីខ្លះដែរនៅក្នុងសម័យអង្គរដ៏រុងរឿងនោះចាសូមគំជើញអរគុណច្រើនប្រកបណាស់យើងរំលងឥឡូវយើងទៅបាននិយាយពីនេះមួយនគរភ្នំចាណាក៏ប៉ុន្តែយើងនៅផ្លេចទៀតសម័យចេនឡាតើយើងមានស្អីប្រាសាទជាង300នៅក្នុងឥសានបុរៈនៅនេះអញ្ចឹងមនុស្សខ្មែរផលិតអីផលិតឥដ្ឋចាឥដ្ឋឧស្សាហកម្មធ្វើឥដ្ឋធំខ្នាតធំច្រើនហើយទៅនៅរហូតនៅចម្ប៉ាសាក់នៅក្នុងស្រុកឡាវនេះរូបភាពនៅចម្ប៉ាសាក់នេះនៅសម្បូរព្រៃគុកបាទមានន័យថាឥទ្ធិពលរបស់ខ្មែរបាទគាត់ផលិតឧស្សាហកម្មជាខ្នាតធំសម្រាប់ផលិតជាគ្រឿងសំណង់ធំអញ្ចឹងហើយនឹងហើយជាភស្តុតាងដែរសម្រាប់ធ្វើការអភិវឌ្ឍសង្គមនៅក្នុងសម័យចេនឡាចាឥឡូវខ្ញុំចូលមកខាងសំណួររបស់កញ្ញាលុយលីដាដែលបានសួរថាតើភស្តុតាងស្អីនៅក្នុងសម័យអង្គរយើងដល់ម៉ោងពេលយើងខ្លីផងចាភស្តុតាងច្រើននៅក្នុងសម័យអង្គរតើអង្គរយើងសាងសង់បានដោយសារស្អីចាមិនពឹបឡើងយើងបានចឹងថាខ្ញុំតែងតែដាក់សំណួរពេលខ្ញុំនៅក្មេងចាស់តែងតែនិយាយថាអូកូនក្មួយកុំនាំគ្នាផ្សងទៅអង្គរអត់បានទៅអង្គរទេអញ្ចឹងណាចាក៏ព្រោះរឿងនោះមិនមែនជារឿងពិតទាំងស្រុងតែម្ដងអង្គរសាងសង់ឡើងដោយប្រអិនពីព្រំពិស្នុកាបើមិនជឿទៅមើលសភៅគេគិតទៅស្អីបើមិនជឿទៅមើលប្រហោងនៅក្នុងថ្មធំនឹងបញ្ជាក់ថាជាប្រអិនប្រព្រំម្រាមដៃក៏លើកយកទៅដាក់អានេះទាំងនេះមិនមែនជារឿងពិតទេជនរួមជាតិជាជំនឿតគ្នាវិជ្ជការដោយសារអីដោយសារសង្គ្រាមធ្វើឲ្យយើងបាត់បង់ប្រវត្តិសាស្ត្រសង្គ្រាមបាត់បង់ភស្តុតាងយើងនាំគ្នាទៅជឿទៅលើអតិទេពវិញឥឡូវខ្ញុំលើកឧទាហរណ៍មួយឧស្សាហកម្មដ៏មហិមានៅក្នុងសម័យអង្គរសាងសង់អង្គរតូចអង្គរធំក្រុងខ្លងទ្វារចូលក្រុងអង្គរនេះអង្គរធំប្រាសាទបាយ័នហ្នឹងតើគាត់សាងសង់របៀបម៉េចប្រកាសទេប្រអិនមកសាងសង់ឲ្យពីសុនកាចាឥឡូវមិនជួយសាងឲ្យយើងផងចានោះមិនមែនជាការពិតទេប្រាសាទធំនេះកើតបានគឺអាស្រ័យទៅដោយឧស្សាហកម្ម
ខ្ញុំបង្ហាញឧស្សាហកម្មដែកមួយចាមុនគេបានឧស្សាហកម្មដែកនៅក្នុងមុនសម័យអង្គរទៀតអញ្ចឹងប្រាសាទទាំងអស់ដែលយើងបានឃើញមកមិញណាកើតបានលុះត្រាតែមានដែកចាមានដែកសម្រាប់ធ្វើជាអីពន្លាកធ្វើជាកបិតកថាយបាទស្ប្រាប្រានេះគឺជាផុសតាំងឧស្សាហកម្មដែកដែលខ្ញុំធ្លាប់បានជម្រាបមុនមកដែររាប់លានម៉ែត្រគូបចារាប់លានម៉ែត្រគូបដែលបានបន្សល់នៅខាងក្នុងព្រៃហ្នឹងនៅក្នុងព្រៃខ្លួនខ្ញុំក៏អត់ជឿដែរខ្ញុំជឿទីតាំងនេះនៅកន្លែងណាដែរបច្ចុប្បន្នម្ចាស់លោកបណ្ឌិតសប្តាហ៍ថ្ងៃនេះខ្ញុំរកឃើញជាង200ទីតាំងអូគំនរដែកហ្នឹងជាង200ទីតាំងនៅភាគខាងជើងស្រុកខ្មែរនៅក្នុងខេត្តកំពង់ធំឧត្តរមានជ័យព្រះវិហារហើយនឹងខេត្តសៀមរាបតិចតួចចាឧស្សាហកម្មដែកហ្នឹងគឺជាកន្លែងផលិតដែកដ៏ធំរបស់ខ្មែរហើយក៏ជាកន្លែងផលិតដែកដ៏ធំរបស់អាស៊ីអាគ្នេយ៍ដែរអញ្ចឹងអាណាចក្រអង្គរដែលបានរីកចម្រើនបានដែលយើងឃើញមិញហ្នឹងគឺដោយសារស្នាដៃនៃការផលិតដែកចាណាដែកហ្នឹងយកទៅកាត់ថ្មឃើញរូបនេះដែលដែកហ្នឹងយកទៅកាត់ថ្មយកទៅកាត់ថ្មយ៉ាងម៉េចយើងមើលឃើញក្នុងរូបដែលខ្ញុំកំពុងទៅចូលនេះមិនមែនជារូបប្រាសាទទេនេះគឺជាទីតាំងកាត់ថ្មអញ្ចឹងដែកគឺយកមកកាត់ថ្មនៅណាថ្មនៅភាគខាងជើងនៅក្នុងស្រុកខ្មែរដែរពីកន្លែងយកដែកប្រហែលជា200គីឡូម៉ែត្រ250គីឡូម៉ែត្រចេញពីទីក្រុងអង្គរវត្តនេះកន្លែងយកដែកហើយកន្លែងយកថ្មនេះប្រហែលជា150គីឡូម៉ែត្រចេញពីទីក្រុងអង្គរបាទចានិយាយរួមគឺនៅឆ្ងាយពីគ្នាដែរចាលោកបណ្ឌិតពេលនោះដូចរូបភាពនេះលោកកំពុងតែធ្វើអីដែរទៅចានៅពេលដែលចោះទៅដល់ទីតាំងនោះតែម្ដងចាបាទនេះគឺជាដុំថ្មដែលបុព្វបុរសយើងក៏បានកាត់រួចហើយបាទយើងឃើញស្នាមកាត់យ៉ាងច្បាស់ហើយទៅនៅក្នុងថ្មធម្មតាថ្មវាគេឲ្យមានចា fossil ណាចាមាន fossil ថ្មហ្នឹងកាត់ទៅរួចទៅយកមកសង់អង្គរអញ្ចឹងទំហំថ្មដែលសាងសង់អង្គរហើយនឹងថ្មដែលកាត់នៅកន្លែងទីតាំងដែលខ្ញុំទៅហ្នឹងគឺដូចគ្នាសិតសាតែម្ដងហើយទៅមួយទៀតកញ្ញាលីដាចាខាងក្រោយខ្នងទាំងអស់ហ្នឹងឃើញជញ្ជាំងភ្នំជញ្ជាំងភ្នំហ្នឹងនៅប្រហែលណាចាតែជា8គីឡូម៉ែត្រ7ទៅ8គីឡូម៉ែត្រចាឆ្ងាយហើយធំមែនតើចាហើយទៅស្លាកស្នាមដែលក្បែរខ្ញុំអង្គុយហ្នឹងស្នាមចិត្តហ្នឹងគឺយកស្អីគឺយកដែកគេហៅអ្នកស្រុកគេហៅផឹងគេហៅដែកផឹងណាក៏ប៉ុន្តែឥឡូវយើងអត់លែងឮទៀតហើយអត់សូវមានអ្នកតិចតួចបំផុតយល់ដឹងអំពីរឿងដែកផឹងហ្នឹងគេកាត់ថ្មហ្នឹងរួចទៅបានគេយកដឹកថ្មហ្នឹងប្រហែល150គីឡូចាតើគេយកអីដឹកចាអរគុណចាលោកបណ្ឌិតដោយសារតែពេលវេលារបស់យើងគឺថាខ្លីមែនតើសម្រាប់ឲ្យលោកបណ្ឌិតធ្វើការបកស្រាយមិនទាន់ជាអស់ខ្លឹមសារនៅឡើយទេយើងនៅមានជាច្រើនទៀតហើយក៏នៅសល់សំណួរមួយចំនួនដែរប៉ុន្តែជាចុងក្រោយសូមឲ្យលោកបណ្ឌិតបញ្ជាក់បន្តិចថាតើអ្វីទៅដែលជាមោទនភាពជាតិខ្មែរចំពោះឧស្សាហកម្មទាំងអស់នោះចាសូមសង្ខេបតែម្ដងចាសូមជើញបាទអ្វីទៅជាមោទនភាពជាតិខ្មែរចាមនុស្សយើងម្នាក់តែងបន្សល់គេដំណើរគេដំណើរហ្នឹងយើងតែងតែប្រាប់កូនចៅយើងថាពុកម្ដាយយើងតែងប្រាប់យើងអាគារនេះផ្ទះនេះគឺជាជីតារបស់យើងអ្នកបានសាងសង់បាទនេះគឺជាដីគេដំណើររបស់ជីដូនជីតាយើងមាសប្រាក់ធនធានទាំងអស់នេះគឺជារបស់ជីតាយើងតោះយើងខ្លួនយើងជនជាតិខ្មែរទៅមោទនភាពជាប្រទេសមួយដែលមានវិសាលភាពទីក្រុងអង្គរគឺជាទីក្រុងដែលធំជាងគេបំផុតផ្នែកស្ថាបត្យកម្មបុរាណនៅលើពិភពលោកហើយទាញទេសចរប្រមាណថ្នាក់ដឹកនាំធ្លាប់និយាយរាប់លាននេះអញ្ចឹងហើយទាំងអស់ហ្នឹងនឹងជាមោទនភាពជាតិខ្មែរអាហ្នឹងយើងនៅតែអភិវឌ្ឍទេសចរតែក្នុងតំបន់អង្គរណាក៏ប៉ុន្តែតិចទៀតយើងធ្វើនៅក្នុងតំបន់ប្រាសាទព្រះវិហារកន្លែងឧស្សាហកម្មដែកកន្លែងសម្បូរព្រៃគុកយើងនឹងបញ្ចូលបេតិកភណ្ឌពិភពលោកហើយនឹង
នៅអូកែវឬក៏នៅអង្គរបរិយបន្តទៀតតើវាយ៉ាងម៉េចអាហ្នឹងឲ្យទាំងអស់នេះជាមោទនភាពជាតិខ្មែរចេះសាងសង់ប្រាសាទរាប់ពាន់គ្រាន់តែ highway វិថីបុរាណហ្នឹងគឺរាប់រយគីឡូម៉ែត្របាទចាអរគុណលោកបណ្ឌិតដោយសារតែពេលវេលារបស់យើងក៏បានឈានចូលមកដល់ទីបញ្ចប់ហើយដែរចានេះខ្ញុំសូមថ្លែងអំណរគុណជាថ្មីម្ដងទៀតចាចំពោះលោកបណ្ឌិតដែលបានចូលរួមនៅក្នុងកម្មវិធីនេះហើយសង្ឃឹមថានៅក្នុងឱកាសក្រោយនឹងបានជួបលោកបណ្ឌិតដើម្បីបកស្រាយជាបន្តទៀតចាតកតងទៅនឹងប្រវត្តិសាស្ត្ររបស់ខ្មែរចាអរគុណទូរទស្សនិកជនជាទីគោរពចាវគ្គកិច្ចសម្ភាសក៏បានឈានចូលមកដល់ទីបញ្ចប់ហើយដែរចាហើយនៅវគ្គក្រោយលោកអ្នកនាងនឹងទទួលបានព័ត៌មានជាច្រើនទៀតខណៈនេះនាងខ្ញុំសូមពេលវេលាសម្រាប់បន្តិចសិនចា